บ่าจมเรียบสัวบ่าวๆขมายทั้งអស់គ្នាក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីខ្មែរយើងក្នុងមួយឆ្នាំមានម្ដងអញ្ចឹងក្នុងមួយឆ្នាំមានម្ដងហ្នឹងគឺប្រពៃណីដែលស្អាតស្អំហ្នឹងគឺពិធីស្រង់ព្រះស្រង់ព្រះអញ្ចឹងថ្ងៃនេះឆ្លៀតឱកាសមកស្រង់ទឹកអង្គនៅវត្តព្រំយ៉ាតខេត្តប៉ៃលិន ក្នុងឱកាសចូលឆ្នាំថ្មីសូមសេរីសូមសេរីសូមសេរីមង្គលដល់ខ្លួនយើងផងហើយជាប្រពៃណីរបស់ដូនតាខ្មែរយើងផងដែរថ្ងៃនេះដោយសារយើងនេះយើងពិធីស្អាតស្អំយើងអត់ស្រង់ឲ្យច្រើនទេយើងគាត់ស្រង់ជារបៀបទេគាត់ថាសូមស្រង់មុនចូលឆ្នាំធំអញ្ចឹងទៅ សូមជ័យសំរីឆ្នាំថ្មីហើយនឹងទស្សនភាពនៅលើភ្នំយ៉ាតហើយនេះជាចេតិយកូឡាចេតិយរចនាបថប្រទេសភូមាជាចេតិយបុរាណរសារភូមិមាននិយមបូជាប្រចេតិយព្រះសក្យមុនីចេតិយអញ្ចឹងចេតិយនេះមិនមែនធ្វើដាក់ឆ្អឹងមនុស្សធម្មតាទេគឺដាក់ប្រធាន ដាក់ប្រធាននៅក្នុងហ្នឹងដើម្បីបូជាគោរពហើយនេះគឺស្រោបដោយពួនដែលមកពីភូមិផ្ទាល់តែម្ដងជាងភូមិធ្វើផ្ទាល់ស្អាតមែនតើអញ្ចឹងបងបងដែលធ្លាប់ទៅប្រទេសភូមិភាគច្រើននៅភូមិគេដើរប្រទះសិនថ្ងៃសិលថ្ងៃអីហ្នឹងគឺគេដោះរត់ជើងដើរប្រទះសិនជុំវិញ จัดได้ไงให้มวยเทียบบนลางมองพนมยาดิมีนภาษาทวีปมัยนี่รัชนาบอดแบบขมายมาเลยเป็นไกลกระดุมสการะสมโพสมใจสมไพรตามจุ่มเนื้อตามประเพณีโดนตาเยิงจากเตาให้ขังเลยนี่ก็มีนเรียบจอมเจียพนมสัจมวยเทียบคือพิธีบนโจชนำอัด តែមានភ្នំខ្សាច់ក្នុងមានរឿងដំណាលទៀតហើយរឿងដំណាលខ្ញុំក៏អត់ដឹងដែរផ្លេចតបលឺៗដែរកាតាក់តងនឹងពូនភ្នំខ្សាច់ហ្នឹងដែរហើយឥឡូវនេះជាងកំពុងតែត្រៀមរោងដើម្បីពូនភ្នំខ្សាច់ឯងឥឡូវយើងងាកមកនេះខាងចាត់ដៃយើងវិញនេះកន្លែងកន្លែងព្រះអង្គនេះគឺខាងលោកគ្រូ ชาติกาบทนุญาตดะดำใบอ้อยบองบองมอสรองตึกบองไปทำมาเอาให้ตุ้ใบไงนั้นมันแม่จะไงสรองแปรทุ่มก็บองบองอาจมาสรองพระองค์วนบานได้แต่ตาพิจารณ์เนี่ยเพื่อดำนาเมาอันเป็นเปิลเอาดอชลองช่องจังอาจสรองสมโพสมใจบารมีนุญาตได้เจียกันไล่ดาสะสุดบอมพอด របស់ខេត្តប៉ៃលិនផងដែរអញ្ចឹងក៏សូមជម្រាបលាត្រង់នេះហើយក៏សង្ឃឹមថាការធ្វើដំណើរចូលឆ្នាំឆ្នាំនេះមិនថាអ្នកចិត្តឬអ្នកឆ្ងាយជួបតែសុវត្ថិភាពជួបតែសុភមង្គលជារៀងរហូតបាទសូមជូនពរឆ្នាំថ្មីទាំងអស់គ្នាជម្រាបលា